ថ្ងៃនេះមេតូចអឺមកទស្សនកិច្ចកន្លែងធ្វើការម៉ាមីងាកមកដើររត់ពេញហ្នឹងឯងដើរផងរត់ផងមើលពិនិត្យឡានតែមានឡានអីគេខ្លះទៅនៅមិនខ្លះហឹមធ្វើរកទៅទៀតហ่ะនិយាយទៅអូនញ៉ាំមិនសូវបានទេតែយើងត្រេតត្រប់ត្រេតត្រត់ហ្នឹង ឲ្យតែបានកន្លែងតលាយកន្លែងជាក់ជាក់ហ្នឹងគឺសบายអរត់លេងហ្នឹងហ្មងគេសบายគេទៅទៀតដាក់គូនអង្គុយបាត់អកមេតូចនេះអស់ទាស់ហ្មងឲ្យតែបានកន្លែងតលាយកន្លែងធំហ្នឹងគឺថាអានេះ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 អង្គុយអង្គុយងើបទៀតឡើយនេះងើបទៀតទៅទៀតអានឹងយកមួយណាទៅបន្លានសិត